នឹងជាគុណដល់ប្រពៃបានស្ដាប់យកវិស័យបុណ្យបារមីទៅលោកនេះตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะปุญญานแสวงสัจจะสาโรผู้เป็นประธานสงฆ์ของวัดแห่งนี้รวมโดยโลกเทรานุเทระครบพระองค์ด้วยความเคารพกนาสมจำเริญปัวเรียดโยมครบเนียงอยตมันใหญ่เลี้ยวหรือใหญ่ขแม่โยมขแม่ใหญ่นองอนุกวนเลือลานมมไม้ทอยใหญ่จรอนจรอนภาษาតាមកថាអត់មានបញ្ហាអ្វីមកប្រសា1000ដុល្លារអញ្ចឹងខាន់វោឡាវក៏1000ដុល្លារខាន់វោខមែនក៏1000ដុល្លារខាន់វ៉ាស្ពីកអ៊ីងលីសក៏1000ដុល្លារគឺកាន់ដែរក៏ស្ដែងថាស្រកស្រែយើងឯនេះចេះធ្វើបន់ធ្វើទៀននៅក្រៅប្រទេសចូលឆ្នាំថ្មីมันพลิกกนើតជាតិมันพลิกសញ្ជាតិបែត្រឡប់មកធ្វើបន់សីមាព្រះវិហារយមកម្ពុជាណែធ្វើបន់ជាចិនខៃថៃយមតមកឃើញយមបរិច្ចាគម្ដង10ដុល្លារ20ដុល្លារឯថៃនោះជួយ20បាតបកាត់ឈ្មោះវោះរងាចបំឃើញគេបកាត់ឈ្មោះក៏ដើរទៅតនេញទៀតឯណាឈ្មោះខ្ញុំ20បាតណទីងតស្រាកចៃក៏មិនបានយោមីខ្មែរនេះជុតដិតក្នុងសាសនាមើវិហារកធំយោមីថៃនោះវិហារមិនដល់ធំឡើយទេយោមទុយទុយsmall ចាណាទុយទុយតែខ្មែរនេះធំយំមរមិលឃើញថា
យោមីក្មេងនេះធ្វើបនជាមើលមនុស្សចាស់មនុស្សទុំមកក្រឹកបាក់សំពះតបានយោមអង្គុយទៅស្រួលឬគេប្រាប់តាំងអង្គុយចាំទៅពីព្រឹកចង់ឃើញលោកតាសួយប្រណាស់យោមអើយកើតមកមកជាតិនេះប្រអាក្រក់ជាងគេប្រទេសអាមុខមាត់ប្រហើយឈ្មោះតំណប្រទៀតតាមកើទៅទេខេតរយអេតស្រុកលាវយំប៉ះកមុំធ្វើភូសាវសែវម៉េះទៀតលែវ៉ាស៊ីញ៉ាងខึ้นរត់ខึ้นឡានពូแล้วភូសាវផនកាសែវលងតាសុជពូនវ៉ាแม่นหยังสุจไม่หล่อแต่มองไม่เบื่อเพิ่นว่าตมาก็ตอบคืนได้เฮ็ดจังได๋ได้สุจมีกรรมเกิดมาตัวดำแต่เป็นตาน่ารักได้ว่าจังปากกิทาโยมโยมอีกแม่แน่จักคลูนจักจัดจักกนึดจักวดจักบอนจักศิลអាយុ560រៀបខ្លួនចូលវត្ត3ថៃ50ចូលខាស៊ីណូតនព្រឹកព្រឹកគេមកជាបនមីនីខេឈិនបនគេវាយត្រាផាសពតរ៉រ៉េទីញ៉ៃនេះសិរ៉េមើលនេះគឺស៊ីដៃຫຼາຍណូនេះថាសិរ៉េតនព្រឹករងាយរងាយចាញ់ទៅវិញមុខខ្មៅងៀតកន្តូតមកកញ្ចប់ស៊ីគ្នា3នាក់បែងគូគីណែបែងគូគីណែទៅតាមព្រឹករ៉េផងយ៉ាងចេះសន្លប់ឲ្យងាប់រួចយកសົບទៅប្រហានជីវិតសន្លប់ឲ្យងាប់រួចយកខ្មោចទៅសន្លប់ចូលទៀតមករອບបានចូលវត្តចូលវាទៅយំបើចូលវត្តធ្វើបន់តែ100បាតនេះដេកមិនលក់ទេគិតច្រើននេះដៃនៅលើចិញ្ចើមហើយຫມត់ច្រើនហើយមករស់បងមកចាញ់ខាស៊ីណូ30000បាតស្លាស់ខ្លួនស្លាស់ប្រានស្រួលចិត្តស្រួលបើប្រសាលាវគេថាបោះឃឺបោះឃឺបោះឃឺទៅថៅណែនេះបោះឃឺបោះឃឺបើក្មែថាវាមិនស្នំមិនស្នំបើលឺថាទៅវត្តមុខខ្មៅងៀតបលឺតើមើលកន្ទ្រឺមើលមកឡំនាយារ៉រ៉េមកឡំថ្ងៃនេះ30000ជាងចុះសុយបឡានេះមកឡំ30000គួរដែរលើសុយនេះចាក់បាតអោវ៉ាកាន់មកកាន់មកឯសំមកឡំបយមគឺកាន់ដែរតែបើមកឡំវិជ្រៃលាវចេះស្ដាប់ចេញបលូកតាមអុយទេតាខ្មែរប្រហែលចូលវត្តចូលវាចិត្តដិតក្នុងវត្តក្នុងវាក្នុងសិលនេះហៅថាមនុស្សធ្វើបន់លោកព្រះចងល់ផ្លូវទុកអយថាពុញ្ញានិប្រលោកសមិងបតិថាហន្តិតានិណន្តិបន់នេះឯងកើតគីបន់ពឹងក្នុងសត្វលោកមិនថាតែជាតិនេះឬជាតិតទៅមុខយើងអាស្រ័យបន់ដែលយើងបានកើតមកនេះព្រោះបន់យំបើយើងមិនមានបន់មិនកើតមកទេបើនិយាយចេះថា
มันเคยเกิดอยากโอ้ยเคยกิเลสแต่เรื่องไหนกิเลสแต่เรื่องไหนเต้าโยมบ่ยืนมือกราวกราวปีคลูนยืนตู่รุยจริญจึงยืนมูจริญจึงยืนติดสัตว์เดรัจฉานจริญจึงยืนโยมจริญจึงมนุษย์นะมนุษย์สมทั้งบ้านเกิดย้อนบนการធ្វើบนเปรียบตัวให้โยมยังแก็บน้องติงกั่วโยมสึกติงกั่วรวยนี่บ่เลียวถ้าขี้ข้างขาดแก็บน้องติงกั่วเคลียเพลงปรึบแก็บยุ่มชายบลาตะกี้ตามตุจับมาซีละบานอาเคนงตมกแอบแอบแอบตุจำจับมาบานดินจับមកស៊ីរលឆ្នាំតែងកែបវាមិនដេញមត់ចោះទាំងគក់មានរាយចាប់ស៊ីមិនវាមិនច្រើនពេញណាពេញណីទៅនៅតតិចប្រៀបធៀបឲ្យឃើញថាអ្នកធ្វើបុណ្យក៏មិនឃើញកសត់ប្លាអាអ្នកមិនឃើញមិនឃើញធ្វើបុណ្យក៏មិនឃើញវាមានដល់យន្តហោះជីអ្នកមិនឃើញធ្វើបុណ្យក៏មិនឃើញមានយន្តហោះជីតោតតម៉ូតូមិនមានជីកង់សពថ្ងៃខ្មែរណែគីស្រួលហើយគេរើមានគោយន្តពីដើមមិញអ៊ីសៀមនោះចោះទៅជីខ្មែរចោះហើយប្រុសទៅយកអាជូតមកពីថៃភ្លេចកោតក្រមត្រពូកខ្មែរគេលេចហើយសពថ្ងៃម្ប៉េះលេះម្ប៉េះលេះអានោះរបូតក៏មិនរបូតណាសក់ក្រហមមកដល់ខ្មែរហើយមើលទៅក្រហមប្រេះប្រេះយ៉ាងមេឃកំភួនច្លក់ទៅឲ្យក្រហមណាស់កញ្ចក់ក្រហមដល់ខ្មែរហើយថានឹងមករស់សង្សារនេះឯងយំនេះដេកយសពយីមិនដេកសពឃើញពោះផងណាចាញ់ឡានពីវត្តមកតាស់ពោះទៀតស្រែងថាសង្សារនុយនេះលំមែននេះតដេញមិញឈួចចាំតឃ្យូគីណូកុំប្រាំងសុំលេខទូរស័ព្ទថាតសុចមិនសង្ហាបងណូណូថាពីថា number handphone ថាបងតបថា have I want គីថាចូលផ្លូវសុចលឿនហ្នឹងស្នេះនោះបើចង់ល្អអោយរសាសិលបើចង់កើតសេដ្ឋីអោយរែងធ្វើបុណ្យអោយទានបើចង់កើតអ្នកប្រាជ្ញអោយអង្គុយភាវនារាគគេល្អកើតមកជាតិនេះគេល្អជាតិពីដើមគេគឺរសាសិលតមាយជាតិពីដល់ខ្ញុំគឺទៅវត្តតេងមកគឺរសាងគេត្រីមកខ្មោងងិតយ៉ាងដើមតកអញ្ចឹងខ្ញុំយីបកើតស្អែកបានស៊ូងឹបថ្ងៃនេះមែនកើតបានតែយកឆ្នាំច្រើនណាស់សប្ងៃខៃថៃនោះក្រមុំព្រើមមនុស្សចាស់លេខកូនអត់តន់ពោះធំតន់ព្រើមក្មេង5 6តណប់មកភីដល់លេខរួចនៅងាយនេះឯងមិនចាស់យល់រឿងម្នាយគេដេញតុយណាទេតបានមួយទៀតកទុកទៀតយាយនោះក៏ស្លាញ់ចៅទៀតណា
បើកូនក្មេងប្រពន្ធនេះដើរមកប៉ះដៃតន្តិចហេចៅរ៉ាមដេញភាសាយាយវាមិនប្រកបដេញដេញភាសាដល់ជុលអញបើចៅខ្លួនឯងឈួរលើផ្លូវទៀះគប់ទៅជេងត្រូវបោប្រអូចៅអញជាណាស់ចេះកំ plain គូតាទៀះធ្មេញរបើកទៀតចេញពីមិត្តថនក่อนបបសាលាវតាចាំងស៊ីมันต้องถอนคนเล่าบ่คือหมู่ใดก็ว่าเฮ็ดนําเฮ็ดนําหมอลํานี่อัญญะเฮ็ดนําพระอัญญะแม่นร้อยโยมเฮ็ดนําหมอลํานี่อัญญะเฮ็ดนําพระอัญญะบ่หมอลําถมบ่ลูกตึ๊ดปันเลียวจี้ม้อโตดูลแลโยมจี้ม้อโตสเลงอย่างแปรดแปรดបាក់កន្ធោដុលព្រੂដុលព្រੂគូឈឺដែរអូយអូយប្រាំងទៅឃើញបាជាឃើញស្រែកយកប្រាំងវាមិនដេញនៅលើត្រៃវត្ត did you say អាលេវតាសេញ៉ាំងលំលើយថាសេញ៉ាំងលំលើយបាទ no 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 បើដៃ no มันแตกเลยนี่หัวน่ะអូលាវប៉ះប្រាំងយំនេះមានប្រាំងមួយប្រទេសណានេះប្រាំងវិញតំពេកពីក្មេងណាសោះស្គុះយ៉ាងតាម៉ាជួយឯងប្រាំងដេញរឿងគេរយប្រាំងដេញរឿងប្រាំងចែកក្មេនោះអូសំបាយឌីបកខ្វៃយ៉ាងត្រែងគេត្រសាសិល500សិល8សិល5កឺសាយាអា8នៅគួយតាយាទទីតតោសិលតោវឹតថ្ងៃសិលកតយោយោសិលនេះគឺសិលដល់ប្រទេសប្រមាណពើណាមិនទិនចុះពីរោងធំចេញពីវឹតផងសិលកទៀតចូលមករាប់ទទួលសិលរួយក៏ញ៉ៃដើមកូនប្រសាខ្លះញ៉ៃដើមប្តីខ្លះញ៉ៃដើមលោកខ្លះនេះមើលលោកឆាន់ប្រោប្លែថារណាខ្លះមិនធ្វើបន់នៅទៅនៅញ៉ៃដើមលោកទៀតអោះក្មុំឡឡនោះគេតបងទៅនោះយីលើកធម៌ទៅត្រុសដេញរបៀបនោះល្អបើសេមីថាចេះតើណាឡាកាអញ្ចឹងណាណាឡាកាទសាសិលសិលកទៀតមនុស្សយើងមិនគេធ្វើបន់ហើយញ៉ៃដើមលោកលោកវត្តនេះក៏មិនជាលោកវត្តនោះក៏មិនជាអញឈប់ធ្វើបន់ហើយលោកមិនជាបើចង់បានលោកជាមួយប្តីហែងមបុះណូផងប្រុសប្រុសគេគួយបោះលោកបោះនេនមកមិនដេញនិយាយដើមលោកឡាតែគេដេញថាបនត្រាដាច់សិលត្រាត្រូវអាបាត់គេដេញអាផងស្រីមិនគួយបោះមួយថ្ងៃដេញអុយដេញលោកធ្វើចេះខុសសិលហងខុសសិលហងបោះប្រមាណថ្ងៃហងដេញល្អហើយមានរបាលនំបានមកទេទេទៅណោគុកធំមុនលោកទៅសួយមកទេមកជេរអញរហូតលើនេះជេរក៏ជេរតុតែក៏ទៅផុតហើយយំដាក់សិនណា
បសុតមាបភៈទឹកចេះឮតើយំឮចងាញ់ណាអក្រោកព្រឹកឡើងណាមនុស្សចាស់តរងទៅហាងណាតើណាយាយកុំយាយច្រើនដាក់មកសិនមកដាក់គ្រឿងអូដល់ត្រង់ផ្លូវល្អណាស់យោមកហំទៅពិនជើងដាក់មាត់បើកំប៉ុងពីកំប៉ុងហើយស្រេចទៅដល់ផ្ទះរើមប្រកបប្តីហើយស្នេះមកចាំកាណាតើនេះមកនេះត្រង់នេះប្រកបប្តីខ្លាចតែប្តីមិនញរឿងប្រកបនេះហៅថាបើរឿងយាយដើមគេក៏ចេះខ្លាំងបែបអារឿងធ្វើស៊ីរੂស៊ីនេះមិនក៏មិនសូវចង់ខ្លះទីងគេគ្រប់យ៉ាងយំខៃថៃនោះណាទីងគេគ្រប់យ៉ាងដាំតាបាយប្រងឯងដើមម៉ៃលឺបុកម្ទេសបុកអុយខ្លះសងឲ្យស្ងាត់ជ្រាបតនព្រឹកតនរងាចគេមកលក់ដល់មុខប្រទេសដានសៃដានគួដានណាដល់ឡើងមកលឺកັບខោធុងละ20បាទទីងក្រេវរួយពោលថាឯងកសត់កសត់ប្រអុយបច្ចេកតាទីងគីតដើមលក់គ្រីមលេងដាំតមកគិតថាដល់ឡានទេហូមកគ្លោ1000ដុល្លារណោះអូដាំស៊ីខ្លះយងទីងគីទៅស្រាប់យាយតាអ៊ីនេះចូលសិលឧបោសថច្រើនអ៊ីថៃនោះមានទេយងមាត់ពូចត្បាត់មាត់ពូចតវត្តតន្តោពិនតោឆ្នាំងអុយមិនសោះធ្ងន់តែស្រាលច្រឡំវិញធ្ងន់កណ្ដូកតវត្តដែលគេធ្ងន់លែយាយនេះឲ្យបនអាតន្តោណាបុកម្ទេសប៉ណេះបាយបន្តិចលប់វិញត្រីប្រពន្ធផ្លួតដៃដាក់មកវិញនេះគេទៅធ្វើបនស្រុកខ្នេះមានឡារុយណេះយងកម្ពុជានេះមានណាមានតែណោះមានតែសាច់តាមកឃើញត្រីខ្មែរតាមសោកហ៊ានឆាន់ទេយងតាមកគួយឃើញហើយតាមទៅទេភ្នំពេញលប់មកវិញឃើញគីងគួយលើស្រះតែនេះបលឡានតែគេធ្វើអុយនោះតែគេយូអាចយូអាចហួយហើយត្រីវិស៊ីចុះត្រីយោទៅណាលក់ឲ្យថៃអូគិតក្នុងចិត្តអញខុសខ្លួនតបាត់លក់ឲ្យថៃតាថៃល្ងងម្លេះសាក្រយមកត្បាមកខ្មែរដែកគុណនេះឆន្ទ្រៃទំលីសាបសាបទៅចុះអញមិនដាក់មឺតទេមានដាក់ទេផងតែប៉ះអាចវៀតណាមណាមេប៉ាត់ពឹងពឹងទៅអូផតលងងមែនប៉ះត្រៃអាយអ៊ីថៃมันមានរានងចូលវត្តចូលវាមរសាសិលมันមានតែយំគួយតែមកទៅទៅណាមរួយតែមួយជិបចៅទៅណាមរួយក៏ចៅទៅណាមរួយមើលយ៉ាងផងយាយចេះមើលកសក់មើលទៅស្អាតបំនឹកថៃនោមហ៊ានកទេគេខ្លាចសក់វាមត់มันល្អมันស្អាតយាយនេះរសាសិលបោសុតរុយណាហើយយាយរសាសិលបោសុតផងយាយណោជាតើ
ก็ไปเธอยังยายจีไทยเนอยายจีนอยไทยโยมหลบไปวดตกขึ้นกระดามสรอกตึงหมดตกเธอน่ะบันกระดามเนาะอันก็ตะซาเซลนอพองโยกกระดามบ่คลายดั๊กเซลบ่อันโยเซลอดกระดามเธอน่ะนออันโยกกระดามหรือโยเซลគិតតោកគិតមកយោអាតំកដាមតំសិលស្រេះដាំសោទឹកពុងតពុកក្រក់ក្រក់ក្រក់ឡោមិនហ៊ានដាក់យើងទុកកាច់ឈើមកពីរដាក់លើឆ្នាំងធ្វើសវៀនអោះកម្មណាកម្មនៅនោះនៅកដាមអញមានស្លាប់ឯងទេអញខ្លាចបាបអូឯងដើរឆ្លងសវៀនបផុតក៏ផុតបំផុតក៏កម្មស្នាឯងអាទួយទួយទៅប៉ាត់កំ្លុំព្រំព្រំព្រំមកនៅអាក្តាមធំអាទង្គាបធំកញ្ញាងនោះដល់ទេតាទេតត់ផត់ផត់យាយមិនយอมមួយឈប់ឯងធំជាងគេកែខ្លួនទៀតម្ដងថាទៅទៀតម្ដងក៏ប៉ាត់ព្រំនេះកម្មស្នែងណើនេះផងយាយជីនេះក្បែរទៅធ្វើយ៉ាងចោះណាបើវត្តជាមឿនផងយិងតអន្តរាយយាយជីច្បាស់បាយមឿនណងគ្រូគូគូមិនក៏មកក្រៅលោកចៅអធិការមកពីបែនបាទលោកចៅអធិការនោះក៏មើលរិលផងយាណាម៉ែជីមេខ្មៅក៏ពងមេក្ហមក៏វាពងមេសក់ក៏ពងមេសក់ក៏វាមិនពងយាយជីថានឹងពងអាលើងវាមិនឡើងយាយជីនោះគិតច្រើនខ្លាំងចំណាប់វានឹងពងវាអាលើងវាមិនឡើងអើយនោះថាមើលតើអាលើងភឺណែមាននៅណាយងនេះបរាសាសិលបាននេះកើតមកជាតិនេះល្អយងតាមអង្គីបានរសាអង្គីតេងជាតិពីដើមនោះកើតមកប្រផងអាក្រក់ផងបើចង់មានឲ្យរែងធ្វើបនធ្វើបនយ៉ាងណាធ្វើបនដាក់បាតដាក់បាតលូតតំព្រឹកអេខ្មែរនេះស្រួលយំមកបន្ទឿនទេលោកគេដើរថ្ងៃហាំត្រង់ម៉ោង3ម៉ោង4មិនចាញ់វិញបាតអ៊ីថៃនឹងមិនទាន់ភ្លឺជាកលោកចាញ់ពីវត្តហើយមើលតែមើលស្រកឈើឃើញតែកចៃហើយភឺលោកប៉ុណាយំក៏ដាំបាយមិនទាន់យំដាំបាយមិនទាន់ក៏ខឹងនឹងលោកទេលោកអារ៉ាក់ឲ្យមកពីព្រឹកលើទេលោកក៏ខឹងទីផ្ទះរបាលក៏ក្រោកថ្ងៃលើទេខុសតងយងមានលោកតាមកអង្គទៅបិណ្ឌបាតអូលោកតាមកថ្ងៃបែរកូនស៊ីបាយតរៀនអើយពួរក៏កដររហូតទៅថ្ងៃក្រោយទៅពីព្រឹកឡៅមកពីព្រឹកបែមិនទាន់ទេបាយមិនទាន់បានជឿតផងកើតករហូតពុតថ្ងៃទី3កើតទៅអាពីមិនទាន់ភ្លឺជាទង្គួយនៅក្រំដើមអំពិលយោមចុះលុចកែព្រោះយោមចុះមកហោលោកតាមកពីយប់លេះអើឆ្អិនវាណាដាក់ព្រះនោះលើយបាទយោទាន់មនុស្សមានយាយនោះមួយមិនគួយដាក់បាទអង្គុយដាក់បាទតែម្ដង
ណែមនឹងអង្គុយដាក់បាតយកដាំបាយវាជ្រាយឃើញលោកដល់មកមួនលោសូរគាត់ឲ្យលោកឈប់ណាមួនលោសូរគាត់សិនមួនឲ្យងឹបណាមួនសូរគាត់លោកក៏ឈប់ណោបើបាតណែមនឹងអង្គុយដាក់បាយបាយវាជ្រាយណោដាក់ទៅជិបវិញគោះបាតលោកប្របាយកាចាយព្រៀតចកែរត់មកក្រាវមកត្របាក់បាយខំបាយត្រូវជើងយាយយាយជីចកែយាលើងព្រឹកក៏ឆ្មើមុខឯងថាតែព្រឹកក៏មករស់ស៊ីជាឯងគាត់ខឹងនៅចកែនោះគាត់ថាចកែយំចកែគិតផត់លោកមិនរវាំងខ្លួនតតែងបាក់កណាត់សំងតែដូចពុះផ្ហាពោះទៅអាបាយកតោផោបាយលោកកតោផោលោកទៅមានតរុយខ្មែរណាយំអ៊ីតមាសបពីថៃមានប៉ុនមានទៀនអុយក៏ខ្វៃធ្វើស៊ីមិនជាបើទេបន្តាទីប៉ុនបញ្ចោធៀតប៉ុនខ្មោចប៉ុនស៊ីម៉ាអុយខ្វៃມັນផុតអារបាលរពូទេស្លោតត្លាយស្រររពូសររពូសរត្លាយចាយរពូរពូត្លាយដល់ឡាវិមត់ពូជអារបាលរពូនេះណាមែននឹងឡៅຫມត់ពូចມັນដៃគុណឆាន់ច្រើនច្រើនច្រើនស្ដីស្ដឡាយនោះខៃឧដនឬមុនតបាមកទេមុនដៃគុណមកឆាន់ត្រង់នេះណែតបាថាទេអាឆាន់ខៃអូសម័យរួចតមកទៅអត់មានបញ្ហាទេអាហាសម្បូរខ្លាំងណាស់ខ្មែរណោះតមកក៏មកណោះលើតសម្បូរខ្លាំងលើកមកមុខដែលដែលលើរពោតែមិនក៏មានរពោចាយមអូដែលលក់អ៊ីថៃនៅទៅពីខ្មែរណែឯងថាយីចង់ទៅស្ដាប់ចង់ទៅប្រាប់ផងភ្លីទុខឃើញរពោមកអាចាប់ឲ្យຫມត់គួយទៅដល់ថៃធ្វើស៊ីបានប្រោះស្លត្រាយសរពោសរពោសរត្រាយតែរពោលឹងត្មាបរយន់រពោពីត្មាមុនបុឃើញតែបរយីអុយលហោអូលហោក្រិនហើយសោះស្គូយ៉ាងកូនប្រាំងនោះដាក់បាតដាក់បាតអោយអាទិស្ថានរណាខ្លះអាទិស្ថានច្រើនណាស់ពីបនលុយផុតដែលជាតិខ្ញុំសាងសំអិសំអាងស្រែកធ្វើខ្វើយខ្វើយតែងដាក់បាត3វេកណាអាទិស្ថាន10នាទីអោយខ្ញុំសក់កាយសបាយใจអោយខ្ញុំសក់កាយសំបាយខ្លួនអោយប្តីខ្ញុំជាអោយកូនអោយចៅអោយខ្មោចយាយខ្មោចតាពនរូមាត់បាត់តកូលបាយមកវេកណាមានយាយនោះមួយយំក៏ដាក់មួយថ្ងៃមួយអង្គប៉ុណ្ណោះបើថាលោកអង្គណាតប៉ៃយាយនេះសួយលើយគិតមានដាក់តែយំអាលឹកម្ដង10ផ្លែបាយមួយឆ្នាំតប៉ាយាយនេះក៏ផ្កាប់ក្នុងឆ្នាំលុយដាក់បាតអាលក4 10ផ្លែប៉ុណ្ណោះខ្នរ4 10លោកណាតប៉ាចោចែតមកវិញលរៀងលុយផ្លូវនោះនាងវិសាខាធ្វើបនអតិស្ថានកើតជាតិណាជាតិមួយអោយត្រឹបសម្បត្តិកើតព្រមខ្ញុំក្នុងទឹះតង្បូនហើយត្រឹបសម្បត្តិនេះ
អោយបានឧបត្ថម្ភព្រះពុទ្ធសាសនាបានថ្វាយលោកព្រះលោកសង្ឃបានស្ដាប់ធម៌លោកព្រះគ្រប់គ្រប់ជាតិនេះមនុស្សមានបុណ្យគេអតិស្ថានយងស្រុកឯងមានចោអតិស្ថាននោះតាំងទៅលើមេសុតចង់ទៅតាសវណ្ណនេះគេសវណ្ណនុយណាបញ្ញៃតានោះចូលវត្តចូលវាក៏ចូលខ្លាំងណាស់ពេកទោះយាយសូត្រមន្តងាយទៅផងឯងតរងាយក៏គិតក៏សូត្រអរហង្គសម្មាសម្ពុទ្ធោភិក្ខវីព្រឹកក៏សូត្រចុះអបទាបៀតវាមកវិធើការវានឿយវាដេកមិនបានពួងទាំងដេកលក់ស្រួលអាមុនភ្លឺអរហង្គសម្មាណែវារំខានដែរវាទៅចូលអាឈុតមកឡាំមកប្រភ្លឹបប្រភ្លាប់យាយពុងត្អុយធូឲ្យទៀនបែទៅហូស្ដីចេះប្រភពប្រភពបត់មកអាឈុតមកឡាំវិញនេះរណាទេវតាទេវតាមកទៅអុយឃើញយាយនឹងតារែងសូតមុនក៏ថាមកយកយាយនឹងតាទៅស្វាន់យាយគេថាតាទៅមុនទៅគិតកាត់គេប្ដីតាថាឯងយាយតាឈូតចក្របីល្បូន10រាំងខ្វៀលយាយណទៅមុនទៅឯណាបានយើងអាណាជ្រូកណាមឿននោះព្រោះគេនឹមទៅសវណ្ណខ្លាចយាយទៅចុះមិនទៅទេបើមិនទៅស្អីឈប់សូតមុនលើចាឈប់សូតលើយោខ្លាចគេយកទៅសវណ្ណមកដល់បនខ្លាចយើងនេះហៅថាបនខៃខ្លួនមិនផលបនខៃចិត្តបនខៃចិត្តផងអនុមោទនាព្រះគេឃើញជាធ្វើความជាធ្វើបនធ្វើទៀតយើងលើកតែអនុមោទនាមានលោកតាមួយអង្គគិតមិនចេះទេហើយយោមគិតនៅអូយខេតជិបលាវក្នុងណាជិបវៀងច័ន្ទនៅសកលនครគេមុនទៅទេគិតក៏មិនចេះទេគិតក៏ចេះតែរាប់គេតែលោកពូទេតពេនបពេនគេថាណាពេនកាត់សានមើអឺននិមន្តទៅទេដឺអឺតើអឺបើពេនយ៉ាងផោយោមទៅផត់ក៏ក្តៅខ្លួនគឺអញយោអុយទៅទេគេស្ដាប់ចេះស្អែកអញមិនចេះតែតិចទទួលទៅឃើញនេនរញ៉េរញ៉ោយ៉ាងនេនវត្តនេះចេះនេនណ້ອຍនេនណ້ອຍមកភិកមានយ៉ាងលោកហ្លួងពូមើអឺននិវាងបវាងទៅនាំហ្លួងពូដឺទៅហេតុយ៉ាងទៅទេតលោកពូទេតពេនយោបអឺមិនយូរនាំហួរនេះឡាដែកមិនលក់វើព្រឹកយោមនេះនោះទៅទីរឿងអុយព្រឹកឡើងដើកាត់ដុកឃើញសัตว์វិហរសัตว์ពុបពុបណែនណ້ອຍណែនណ້ອຍនុកអីយ៉ាងនេះនុកញូងពូអឺដៃแล้วคำนึงក៏ឡើងឡើយบินตำตำนี่แม่นนกยูงដើទៅទៀតแน่นอยนกอีหยังล่ะวินนี่นกกระเจ้าหลวงปู่เอ้อได้อีกแล้วคํานึงก็กล่าวน่ะวินตําๆนี่แม่นนกยูงบินสูงๆนี่มันนกกระเจ้าเด้อตุติดตุปักคนกรูยนกอีหยังล่ะเน้นนกคุ้มหลวงปู่เอ้อได้อีกแล้วคํานึงគាត់ក៏ឡើងប្រកបសិនគាត់បិណ្ឌតំតំនេះមែននុកញូងបិណ្ឌសូងសូងនេះមែននុកកាចៅបិណ្ឌខៅឡៅនេះមែននុកឃុំចប់
ตปัดตกิกะตะอนิมนต์เทศเลยหลวงปู่เกิดกระตังนะโมเตหรือก็กระเลิงพระเอ๋ยโยมบินตำตำนี่แม่นนกยุงบินสูงสูงนี่มันนกกระเจ้าบินเขาเหล่านี่แม่นนกคุ้มหอยจุ่มจุ่มมันก็แม่นห้อยมาเทศสลองสาลากระซำนี่ละโยมเอ้ยจอกสีพ่อยเดี๋ยวกิมมนต์มาตุตีเน่ใครเจิงพนมเปรียวเฮียสระเลี้ยวเลี้ยวเจ๊กิธาลูกตาเตปีเปลมวยมุนชันตรองปีชันตรองรุยลูกตีออยลูกตาเรือมุนตัวเกิดเต่าตากรอยไงตรองนี้กระเดาน่ะเว้ยอย่างน่าตะกระเดาอ่ะตมาโยมุนมุนใบมุนชันเพนมุนไงตรองต่อกระตีรุ้ยก็ชันไทยตรองชันเพนรุ้ยพองลูกกิโมพเยียกิโมแลใบอ่องโยมตมาก็เลยตนีก็เลยจำสดับกิเลโปรยโปรยก็เดิมโยมโปรยโปรยบันเนียประมาณดอกนาทีได้กระดาขลังนี่สบองอยู่พวจูดหอนแล้วโยมเอ้ยผัดลมอยู่ใสเอามาทั้งพีแน่เป็นอย่างโยมเมื่อจูบหมดเลยจูบวันนี้จูบหมดเลยเสริมตัวคือเราอย่างเงือบอาตีกรอยไอเงือบธรรมดาตมามันเคยเตะๆโยมชันตรังรุ้ยตมามันเตะๆบ่เงี้ยเงี้ยเจ้าตมาเตะเพื่อมันกระเดาคึดคึดมือตกี้มุนเองมุนเตะหรือมุนหมดดัดสันดานอย่างนะโอ้แบแบโยมเนี่ยกรมเต้นใหญ่วื้อมือตะจูนะเงือบมันคุ้มแต่เตะอย่างนะก็มันคุ้มกรรมระนากรรมเนี่ยนู่นตัวน้องกรรมรักกรรมเนี่ยนู่นตัวบอนกระไดดิ้งโลกนู่บโยมแรงเธอบอนกระล็อกกระควายกระมุมกระควายบะแรงเธอบอนดอกบานปะได้ปะได้ก็เมียนบอนกระปุ้นก็เมียนบอนดอกเมียนโกนโต๊ะก็เนี่ยเมียนบอนหมกเกิดเงี้ยเนี่ยเงี้ยโซ่เนี่ยเงี้ยเมนตามนายอปุกเงี้ยมามัดกับโต5เงี้ยนังแม่นังเอายังดังรกัวเงี้ยนังกันลอกปรดฮัลโหลจังจุกมุกมองนาตะมองบ่ตรงเจ้าอธิการวดนี้สิงหาพ่องเด้อจาริกาวันนี้สังหานะได้กุนอ่อนสแสวงลำปักกระมมคอลมรัวคลายเด้งฮัลโหลได้กุนพอดตดอบไงฮัลโหลลูกบองสแสดงประยัดนะบำรัวเกราะยังกนานเจ๊มันเผ็ดเตะออยเลขโทรศัพท์ตุ้มเมรากิโทโมปัญญาหนุ่มมุ้ย
ทรศัพท์ตรวจปไดเนาะคอลตรวจปไดจดข้อมาเลยปะเบอร์ปไดเอ้ยปะเบอร์ลูกลูกละฮัลโหลมุ่งไงไงนานี่ท่านคือถ้าแต่ปไดกี่รับเด้งโทรศัพท์มุ่งไงไงนานี่นงเวิร์ดอันเอาโทรอีเวิร์ดตมาเกิดลูกสมตู้พองอันโทรข้อท่านปรังโมบามประปวนอีไทยรุ่มเกยกันใหม่ปีใบเกี้ยงใดตวัดระยมนี่ทลอดใดรังจับใส่อ้อยนี่สเนเกอร์กีบานประปวนไทยไทยกีบานประใดปรังสเนเกอร์ประใดมโนกี้ก็มีหนักปลอดไทยนี่หมดเจือกลุยเตะโตงตุกในอับปรังโมนี้อับไทยนี่เวียมันเด้งคอลตรวจประปวนปรังปรังรับฮัลโหลวอนยูวอนวอนยูวอนอีนั้นเห็นใหญ่ว่าปรังโมยินฮัลโหลวอนยูวอนสงัดจีบอากีบัญถามือปรังจีปรังจีจังอากีบัญทอมอมันใหญ่อายอากีบัญปะเจฟรีเท่าโยมโอ้เกียงใดเมียนโยมโอ้เนาะกูจะเมียนกระมมช่วยจับไม้แต่มวยเนาะไหมบ้ารอบลากระตาบานพอตะโมวดกูทมบานนะนี่นะบ่เนี่ยเมียนบอนหมกเกิดใหญ่เคียงเงี้ยอยู่ใหญ่ไล่เตยเกิดใหญ่เกิดก็เตยไล่มันเจอมันนายเจอปุ๊กยัวแต่จัดเองอีไทยน้อยเจริญนะโยมปนไหนก็เดินครอกอุ๋ยอ่ะปนไหนก็เดินครอกอ่ะเอ็ดเปรย์มันได้เคลียร์โยมยังได้เคลียร์เธอบอนไก่โคลนมวยเธอบอนไอ้โคลนเองคล่ะไว้ซะแต่เธอบอนอ้อยแต่ขโมยนะมนุษย์ยังชอบรุ่นระเวียนของขโมยแม้กระจังอุยบีแต่ขโมยเลยน้องเลิกปฏิเสธก็แสนขโมยโกนน้องโบลูกก็แสนขโมยตัวยุ่งงวยน้องขโมยแบบเละอาโกนบานไปบานประปวนน้องแสนโกนมันแสนแสนขโมยมุนตัวยุ่งงวยน้องขโมยราคลาเมอเอามันเคยสิเปียลูกซองมันเคยสิเปียสิเปียกระตุ้มเนี่ยตาโอ้มือตะกราบจ้ะกราบสมเพียอ้อยทูบอ้อยเตียนปิ้งกระตัวเมียตาบ่เนี่ยตาวิญญาณบานพองนี้ชูดเลยหนอเคยมีเรื่องมนุษย์ชูดวิชื่อจู่คลังหยงวิจู่ขนาดเผาพอจู่ขนาดเผารุ้ยแกรงกี่เด้งวิ่งไก่ไม่เชื่อมครวบครวบตุกปีเป็นไงเนี่ยเซ็งเดิมโอ้สงสัยคลังปะแกเฮ้ยกี่ครวบเลยไก่มาบัดผ่องมาแค่ปีแค่ตัวโยมเชอลิกกบาลกราดเผารามกกราบกราบไอ้นู่นไก่ไม่เชื่อมากรวบรามกกับไก่มากรวบกราบไอ้สมเพียไอ้
មានអាមួយនោះវាឆ្ងល់ហើយសំភះឲ្យបេះម៉ាញ់បើកមើលបន្តិចបើកទៅឃើញអាចមកដុលនោះជោតយំនេះហៅថាយើងសំភះមិនត្រូវបែបត្រូវច្បាប់វាខុសពីមនុស្សមុននឹងសំភះកទួមអ្នកតាសំភះលោកសំភះសង្ឃសំភះម្នាយឪពុកសិនតេរាខ្លះគេថាអ្នកតាខ្លាំងឯណាខ្លាំងខ្លះមានក្មេងទៅលួចអាលើគេតលួយអាលើកជីរលថ្ងៃរលថ្ងៃចាស់គេចាប់បានចាប់បានវាពុកទៅពីអាលើនៅអេលួយអាលើអញមែនទេមិនបានលួយទេស្បត់ស្បត់មិនលួយតោះបែមិនលួយមែនតោះស្បត់នៅកទួមនេតាព្រោះកទួមនេតានេះរាទៅស្បត់ហើយដូលគ្រប់គ្នាលើវាក៏ទៅយំទៅវាស្បត់មែនតែវាញ៉ៃលឿនសាទុនតាមកវិញនៅតង្កាច់ញ៉ៃជាអូអានេះខ្លាំងមែនហ៊ានសបត់វាសបត់ថាញ៉េះយំបើខ្មាតវេកអោយអ្នកតាតន្រង់បើខ្មាតត្រង់អោយអ្នកតាកាច់កវិលុយអាលើគីមែនបើខ្មាតវេកអោយអ្នកតាតន្រង់បើខ្មាតត្រង់អោយអ្នកតាកាច់កវិមិនត្រង់នោះគឺទូកាច់វិញណាយោមប្រុសប្រុសដែលគ្នាហាត់ស្បត់នឹងប្រពន្ធថាចេះនើបើអញវេកឲ្យអ្នកតាតម្រង់បើអញត្រង់ឲ្យអ្នកតាកាច់អ្នកប្រពន្ធក៏ជឿចិត្តប្រងផងស្រីពើណាក៏ផ្លេកផ្លេកឯនេះណាយោមប្តីធ្វើការ2ខែ3ខែគឺទៅពូលគឺទៅជីមិនគឺពូធ្វើងឹបទៅការម៉ាក់ឈប់ទេធ្វើងឹបទៅមិនពូលមិនជីទេស្ងាត់ជ្រាបទៅកា3ខែប្តីឈប់មួយថ្ងៃផឹកបៀមួយដបច្រំទៅច្រំឲ្យងាប់ទៅច្រំទៅបើធ្វើការខងមិនពូលខ្លះបើផឹកបៀមួយដបក៏ពូលច្រំទៅច្រំឲ្យងាប់ទៅច្រំងាប់ទៅនេះបានផងប្រប្រគេមានលុយមានកាក់គេមិនផឹកក្នុងផ្ទះទៅផឹកខារ៉ាអូខេនោះមួយទៅខារ៉ាអូខេនេះមួយមិនសកលនេះពីរល្អជាងប្រពន្ធបែញ៉ៃប្រុសជាប្រពន្ធញ៉ៃប្រុសណាអញ្ជើញបងស្រាមន្តិចទៀតទៀតហកច្រើនច្រើនបងគង់ទៅកង្វល់ចិត្តដល់លងក្រោកមកបងមកទៀតណើនាងនៅចាំប្រពន្ធច្រំច្រំច្រំនេះប្រពន្ធល្ងងយំស្នេះបដិញ្ញតាប្តីផឹកស្រាផឹកវាទងូតទឹករៀបខ្លួនល្អមកគួយបេតផឹកចិនចិននៅអាប៉ាយាណានេះក៏មានកលាំងប្រហែលមានកលាំងចិត្តយើងចិនណែនគេឃើញគេល្អជាងជាជាងចិនណែនគេតែមិនមើលខ្លួនឯងយងមិនមើលខ្លួនឯងឃើញគេមានឡានមានអុយជីកក៏ចិនណែនគេឃើញគេលើកប្រទេសធំក៏ចិនណែនគេតែមិនមើលខ្លួនឯងមិនមើលខ្លួនឯងយងឯងមើលតើមកគេរស់ស៊ីយ៉ាងណាបើមានកើតកណើតមានចាញ់ចិត្តតែកសត់ម្លេះអូយឡំអញមិនឃើញធ្វើបនធ្វើទៀនមកពីដើមដេញមើលផងគេបនច្រើននោះមើលតបានទៅអាមេរិកខ្លះតូបេលគុំខ្លះតូហ្វរាំងសេខ្លះនេះផងគេមានបនគេបានជីយន្តហោះ5,000គីឡូទៅលើផងឯងហើយជីតែប្រទេសឡើងប្រទេសធម្មតាប្រទេសសេះទៀតនឹងទឹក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 មើលតែក្បាលស្ទេះគប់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 មើលផងគេជីយន្តហោះនោះគឺមានលោកត្រេងតាមតែទៅក្រៅប្រទេសធួយ
ទៅជុះធ្នូមលើមេឃតើបាទចេះទៅជុះធ្នូមលើមេឃមិនថាចុះចុះមុខសំកើតគឺបានទៅជុះធ្នូម5000គីឡូយ៉ាងយើងហើយអូឡើងយន្តហោះពីដើមពីកອດដើមយកមួយតាមភេទលោកឈឺនោមនៅរត់ទ្វារនោះមិនចេះខូចនោមអដល់ឃើញទៅឆ្លេចទឹកមកយីងតែអូអូត្រូវចេះអញងើបលើហើយនេះយោមប៉ាហើយយោមនៅក្រៅទីប៉ាគេហើយអូតាមញ៉ឹងរបត់ទាំងខ្លួនយាយបើធ្លាក់មកតែឆ្អឹងក៏មិនខូចយោមអូនេះសិនម៉ាឡេស៊ីកិនរកឃើញទេទៅធ្លាក់ឯណាម៉ាឡេស៊ីឡើង300ជាងនេះយោមបើធ្លាក់នេះតែប្រាប់តាមផងនោះប្រាក់លុយច្រើនណាស់ផងនោះដាក់លើទៅលើយន្តហោះតមកទីនធ្វើប៉ុនមិនផងបើចង់កើតអ្នកប្រាជ្ញអុយរែងគួយភាវនាភាវនាព្រះអនុនគឺតែនឹងព្រះពុទ្ធព្រះពុទ្ធអង្គទីម្ចាស់មនុស្សយើងកើតមកម៉េចមិនដូចគ្នាធម្មិកខ្លះអនុនធរណាខ្លះនេះឃើញសមោម្បានឃើញចមើងម្បានកន្ត្រាក់មួយចាក់ថ្មិញទៅលេងក្រឹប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 តែឃើញសមោកចៃទៅពីក្រឹបក្រឹបក្រឹបលោកព្រះថាអនុនពីដើមម៉េចគឺកើតគូកើតក្របីកើតមកជាតិនេះមិនទាន់ស្ដើងជាតិឃើញសមោថាអាហាររវាដេញលើស៊ីទេយំគេឃើញខ្លះហើយយំអ្គួយអ្គួយជាឃើញស្វាកន្ត្រាក់មួយចាក់ថ្មិញមិនពីលេខកឹបកឹបកឹបដេចគេចងាញ់អូចងាញ់ផងនេះជាតិពីដើមគេកាត់គូកាត់ក្របីរណាខ្លះឃើញដើមឈើមិនបានទេស្បូតស្លឹកគូគូព្រះពុទ្ធជាតិពីដើមគេកាត់តន្ត្រីឃើញស្លឹកឈើមិនបានឧទាញស្បូតមកគ្រូគ្រូនេះផងកាត់តន្ត្រីចោះរណាខ្លះអង្គុយស្ដាប់លោកទេចកុចនេះចកុចនេះនោះតែចកុចអ្នកបៀតតែកែកក្បាលតែកែកកែកកែកចោមិនឈប់ទេដៃយោមិនស្ងៀមទេចកុចនេះកុចនោះថាផងនេះជាតិពីដើមគួយកត់សវាអ្នកមិនទាន់ស្ដើងជាតិយោមសង្កេតមើលខាងខាងយើងនៅរ៉ារ៉េងចកុចនោះឲ្យសវាពីដើមផងនាងកុំកុំដូចគ្នាបើនិយាយនឹងកន្លោះកន្លោះណៃនិយាយជួយនិយាយជួយកុំទៅយកកើតប្តីអារបាលគឺកើតស្វាតែមានចៅអុយឃើញគេជិះម៉ូតូមើសង្ហាណាសង្ហាណាតោងគេប្រុចអនុខុសបែបខុសច្បាប់រណាខ្លះអង្គុយស្ដាប់លោកទេអត់តកញ្ជើចេះយំពពះតែអត់ទៅលើមេឃគួយសំពះអត់ទៅចេះលោកទីចប់បានអនមកវិញលោកព្រះថាពីដើមមិញគឺមើលតន្ត្រាកុហកគេអូតន្ត្រីមិនត្រូវសួរខ្លួនគ្រូអាចារ្យមើលអោយបន្តិចមកគេគេដេញថ្ងៃកើតដេញទៅឆ្លាក់ថ្ងៃខ្មោចស៊ីមនុស្សមនុស្សស៊ីខ្មោចអូគេគ្រោះស្នេហ៍គេគ្រោះយ៉ាងអាចារ្យណយត្រណាបែកបាក់នៅទៅគ្រូអាចារ្យណយអាចារ្យណយគ្រូណយសំងៃគ្រូណយនៅតែជឿអីព្រលត្មត់នោះមកតពីសៀមរៀបរស់គ្រូណយត្រងខ្ញុំសំងៃគ្រូណយទៅណាទេស្ងាត់ជ្រីបិញ្ចោលុយសេះរណាខ្លាំងគួយស្ដាប់ទីងគួយភាវនានោះស្ងាត់ជ្រីបມັນໃຫយມັນអុយនោះស្ងាត់ជ្រីប
លោកព្រះថាជាតិពីដើមគឺដើចំក្រំភាវនាមកស្ដាប់ស្ដាប់កើតពីព្រៀបធៀបថាត្រូវតែអញគឺបប្រតិបត្តិមកជាតិពីដើមរុយនេះហៅថាមនុស្សយើងមកវត្តដូចគ្នាបប្រតិបត្តិខ្លួនមិនដូចគ្នារាខ្លះនិយមអង្គុយស្ដាប់លោកទេមិនបានស្ងាត់ទេអូយតែក៏សឡឹងរត់សអហើយស្អងផលលោកព្រមពួតលោកទេប៉ានេះក៏ប្អែចឹងនោះចេះសាមត្តយ៉ាផលលោកទេចាប់ហើយចាប់ហើយចាំមកស្ដាប់ណានតែផងថាអ៊ីខ្មែរមានខ្លះយំមោវត្តមោវាហៅរត់តសទៅយ៉ាងតសវិទិញទុកយំចូលច្រើនមកចេះយំតែមើលយំថ្ងៃនេះម៉ូតូល្អមានរ៉ាប់អេចសណាក់មួយទេអង្គុយត្រង់ទាំងអស់លើយមើលមើលទៅក៏ល្អល្អនោះយាយបាក់កតបាត់នោះយាយនោះអូសេលូកាល់ខ្លាំងដែរនោះបញ្ចោគេទលួយទៅប្លន់ផដើទៅលួចទៅប្លន់ទៅប៉ះលោកលោកសម័យពីដើមអត់យំភែនរួចចេះក៏នឹមនេះតបេះមិនលក់ឯដប់តបេះផងមិនលក់ព្រេកមិនលក់អនរចប់នឹកនឹងយកមកធ្វើឆាន់ស្អែកដើទៅចោប៉ះលោកពួកមេទាំងខោចោថាមិនអុយតតិចទេគ្នាបើប៉ះលោកហើយសួយសួយអាវើងាយមានអុយតាសបត់បបានប្លន់ថ្ងៃនេះវើងាយលួចគេមានលុយដែលប៉ះលោកជីអញខឹងនឹងលោកអុយតាឃើញទៀតថាយកតែផងលោកអញលួចមានលោកបេះមកលួចឬក៏លប់វិញប៉ះគ្នាចូលនោះទៀតលោកម្នេះលោកលោកលោកម្នេះសួយយ៉ាងគិតណែម្នេះម៉ាឈួតទៅរៀបយ៉ាងម៉ាមានលុយមានកាក់ប្រមាណយួរម៉ូលោកតូលោកម៉ូបាត់បាន20បាតសត្វកសត្វផងលោកថាបំបានលុយបានកាក់ហើយត្រូវទូត້ອງធ្វើទូផងលោកបន្តិចហើយតនិញលោកកចៃលោកនេះបុះយូរឡាហើយបុះបាន3ភាសាអោះទឹក3ជើងពូពូពូអូកុំអាចលោកមាន7ភាសាអស់7ជើងដេញទៅរើទៅប៉ះមួយអង្គនោះ20ភាសាបាទ20ភាសាហើយអស់20ជើងពូពូលោកស្លាប់ទៅប៉ះចៅអធិការចូលឯងបូយូហើយមុំមលនេះ20ភាសាសន្លប់ជាឯង30គេរស់កោកចោស្នេះញោមអើយយោមតាមាទឹកតើបោះបាន2ថ្ងៃមេទាំងខោចោតាជាបោះថ្មីនេះសិលកំពុងកាននៅតាបរិសុទ្ធនៅទឹកមករឿបតែអរិស្នេះកើបោះថ្មីនៅទិនត្រូវអាបត្តិទិនដៃសេលួយ
សិលនោះតបលសរៃទុតលើមករូបទេសនេះ2 + 2 + 2 + 2 + FF ហំស្លាប់ចៅអធិការរវាងណាដៃគុណអនណាគួយទុខកគេណាប្រមាណភាសាក៏ប្រាប់គេឲ្យត្រូវណាតែក៏ពី2 + 2 + 2ក៏ស្លាប់មិនរឿងណាគួយភាវនេះឲ្យចិត្តវាស្ងប់យំលោកណាបោះបានយូយូនេះឲ្យជឿទៅចោះយំបើលោកមិនបប្រតិបត្តិនៅមិនបានទេបើអ៊ីថៃណរាបោះយូថាផងកជីលកជីលធ្វើការបើនៅមានបោះយូដល់មេអូវាស្លាប់រត់រលូសោតមិនបានយីយ៉ាយ៉ាផ្អារបានលោកថាតែក៏បោះសឹកបោះសឹកថាណាខុសចិត្តមិនណែមិនថាទីធ្វើអុយទីយំថ្លៃក្នុងលោកតើគិតបន់គិតទៀនអុយខ្វាយថ្លៃក្នុងលោកប្រាប់ម្ចាស់ដើមបន់តណែស្រាបៀហាប់មត់គុំប្របាក់ញ៉ៃទេទៅដកមកមកឡានមកដេញប្រមាណ10000ប្រមាណ20000ដុល្លារមិនដេញទៅដកមកពេញឡានបុបតង់ស្រាតង់បៀនៅឡៃស្ដាប់លោកទេទូទុំណើយំតែនេះប្រទេសតនេះទៀតលោកណាទេតលោកតស៊ុយបើអាស៊ុយជាប្លោះត្រូវផងអាស៊ុយអ៊ីថៃទៅត្មាញជាមណារស់យំប្រេះហើយជាមរស់ទេយំត្មាខ្លាចទៅទូរស័ព្ទនំហ៊ាននំហ៊ានប្រើយំខ្លាចទូរស័ព្ទសុំឲ្យត្រឡប់ត្រឡប់ណាទូរស័ព្ទសុំឲ្យយំញ៉ៃឃើញរូបគ្នាហើយជួយប្រាប់ប្រហែលម៉ានទីណឺបងគីមពុំជុំពុំនោមហៅឡូគីឃើញម៉ត់ណាឃើញមួអា 3G គេអា 3G 4G គេឃើញមុខម៉ត់ត្មានេះប្រើអាកំរោកំរោជាមានរាឃើញផងត្មាទេនេះគេថាលោកតាមិនក៏ប្រើទូរស័ព្ទកំរោបលែធូរទៅដល់ហ្វ្រង់សេសដែរគ្នាហើយ1300បាតបើផងក្មេងក្មេងគេមានតែ7000បាតគេមិនប្រើអាចុចលេខយោអតិដៃគេទាំងពឺតពឺតពឺតខូចវលាចោលឡងអានេះគត់ប៉ប៉ប៉បើផ្សំបើលេខទូរស័ព្ទក្មុំផងយឹងតងាយបើអាអាដៃតាទាញពឺតពឺតនោះគេជិះម៉ូតូត្រល់កូនរៃហើយអានេះលឿនសូន10ប្រមាណថាតោសូន9ជូន97អឺខិចប៉ប៉ប៉ងាយឡងអានោះឡៃតាពឺតពឺតពឺតដេកលេងទៅយើងសងថ្ងៃជួត Facebook ដើរតលេង Facebook ក្នុងជុលក្នុងបុកម៉ូតូគេស្រាប់ដាច់តែ Facebook ក្មុំម្នាក់លេងផងយងហ៎លេងផងមានទេมันមានតែយាយគេមាននោះយើងប្រាប់យាយវិញរាគេប្រាប់យាយអូលោកដែលប៊ូនៅយូបានព្រោះភាវនាកម្មដ្ឋានចិត្តស្ងប់មានស្ដីលឿនបញ្ចិតទេយងចិត្តលឿនណាស់គេលឺខុងខុយជ្រៀងទៅចិត្តអើយចិត្តអាណិតអើយខ្លួនមិនស្រួលអញ្ចឹងគឺដល់ប្រការរណ្ដូលទៅគឺអើយប្រការរណ្ដូលប្រពន្ធកូននឿយនឹងស្លាប់វាមិនគឺចិត្តវាលឿនយងនៅក្នុងវត្តអង្គុយនៅអញ្ចេះក្រុមមឡឡជិះម៉ូតូពឺនោះទង្គុយក្រោយគេហើយនោះទង្គុយក្រោយក្រុមជិះម៉ូតូហើយសឹមតាំងទាញចិត្តបានមកវិញបៃដូងមកវិញយំប្រើវលា
ឃើញគីល្អកតុងគីតបាត់តែលោកមានអារម្មណ៍កម្មដ្ឋាននៅកធ្វើចិត្តបានយោធ្វើចិត្តបានយាយនងតាណាមិនមានអារម្មណ៍កម្មដ្ឋានតែគេឆ្លោះគ្នាយោមានយាយនងតាមកគូអាយុកំច្រើនយង65ទុយវឺតដល់ជីយាយរហូតផ្លូវលេងលេងអញលេងចូលថ្ងៃនេះមានកញ្ចាស់លេងលេងចិត្តជាជាក្រេតាម៉ាក់ញ៉ៃទេហែងលេងលេងលេងទៅដល់វឺតកើតអុយយោមតាគេនឹងលេងញុំលោកអោយាយខុសអុយញ៉ៃលើបើហែងហ៊ានញ៉ៃញ៉ៃលើញ៉ៃលើហែងខុសធំណាស់ហែងថាអញលេងហងឯនេះឈប់តាខ្វៃទៅញ៉ៃញ៉ៃញ៉ៃសង្កេតកើតអុយយាយគេនឹងតាគេនឹងលេងយាយបើថាខុសញុំក៏ខុសយប់មិញញុំក៏ខុសមែនហើយកើតអុយញុំឲ្យចៅដេកក្នាលចៅអាយុបាទមកខូបចឹងណាចៅដេកក្នាលប្នែកឯងតានឹងលេងយាយទៅបាត់តាហានីក៏ល្ងងខ្លាំងណោទៅទៅខឹងនឹងចៅចៅដេកក្នាលប្នែកនឹងលេងយាយតាតាតាឯនេះមានទេយំហ៎ចៅដេកកណាលនងលេងយាយមានខ្លះរួយតាតាឯនេះនោះមានទេមែនណាអីជាខ្លាំងបែងាប់តោះផុតធ្វើអនុសាវរីទុកអោយហើយបិចោះនោះជាខ្លាំងមនុស្សណេះនោះនេះលើតែបើចិត្តយើងស្ងប់ហើយស្រួលយំបាទទៅចង់ទៅកើព្រះអិនទេវតាឯណាទេកើតែមនុស្សនេះស្រួលណាស់ហើយមានស្រីស្រួលប៉ុនមនុស្សទេយំឃ្លានផឹកក៏បានផឹកគ្មានស៊ីក៏បានស៊ីរាខ្លះចង់កើតតែសេថៃកើតសេថៃស្រួលណាស់រយយំມັນស្រួលទេធម្មរាប្រទេសធំនេះនោះអ្នកកសត់លើកប្រទេសធំមានរានៅទៅនៅតែឯងងក់ងក់ມັນស្គាល់រាផងអូធ្វើរបងកំពុលលិចក្បាលមត់នៅតែឯងងក់ងក់សួរអាផងនោះយ៉ាងស្រួលឯងណាបានតោតាតែគេស្គាល់អាផងនោះនៅតែឯងយ៉ាងជាប់គុកអ្នកមាននងនាកសតនាកសតស្រួលជាងយំអ្នកមានក្រោកពីព្រឹកបោះឡានទៅណាបាត់ទេរងាចថៃលិចបោះឡានមកវិញមុខផងនេះឈឺខូកបាល់ណាយប់មកផ្លេតបាត់ភ្លើងដេកឆ្ងាត់ជ្រីនេះផងអ្នកមានយំបើនាកសតស្រួលក្រកមួយអាថ្ងៃរះក្រកមួយថ្ងៃរះអាកុំតណាទៅដាក់អ្នកមកដបសិនណាដាក់អ្នកមកដបសិនមកយកអង្គណាចង្អាញ់យកអង្គលើចង្អាញ់ដាក់អឹកអឹកអឹកផឹកតូផឹកមោលោកឆាន់ត្រង់ទៅបាត់អូអាគុំបបាក់ទៅធ្វើការធងាតែអរែងផុតវលាទៅបាត់ផឹកតតែគិរុមនំប៉ាំងមកកទីងស៊ីគិរុញស្រីមកកទីងស៊ីស៊ីវរងាយអ្នកកសត់នេះមានបានស៊ីទៅនៅយំយប់យប់សេថៃនេះមានគេដេកមកពាក្យអាត្រៀតហើយអ្នកកសត់មិនទាន់ដេកទេផឹកបៀញ៉ៃដើមនេះស្រុកពូចនេះចេះពូចស្រួលណាស់យំនេះកសត់យ៉ាងត្មាចេះស្រួលស្រួលប៉ុន្តែអង្គុយកពោះជាលើកជើងមិនសូវបានយំ
นั่งสูงสูงอยู่เทิงเขานี่ยกขายากเด้คันยกพลาดออกมานี่หวยออกเลข100บ่เด้รามันเด้งเลี้ยวก็ไว้เด้งเลยซะแน่พอเด้งจะพองกินเนี่ยเด้งจะยอดหนอยกขาพลาดขึ้นมานี่100อะญะโอ้ระเงียดเฮ้ยโยมมง5เฮ้ยយើតែប៉ុណ្ណេះទៅចង់ឲ្យគីនេះ38000គេលេងតយកមកលំលិនតទៅអាត្មាមើកនអាត្មាមិនតនីយមតធ្វើវលាទៅទៀតមកបនអីថៃនោះទីស្រិនយមព្រឹកមាញ់ក្រពីព្រឹកមកទេក្នុងស្រុកសង្កៈខេកើតអូសម៉ាច់ទេចុះពីនោះរួចមួយនេះដើមបានស្រង់ទឹកណាទៅវាមិនសិលតើហាង7-11គេទីញ៉ាកុនសែងជាទៅជូតម្សិលមិញមកទេបាត់ដំបងយងបើមិនឆាន់បាយវើងាយគេថាមុនដៃគុណឆាន់បាយឆាន់រុចសំទីគេក៏លើកបាយមកមានហើយយងបាយនោះមកធរបាយមានស្រីតែបាយគេមាននំបញ្ចុកមកប៉ុណ្ណេះគេមានទឹកបន្តិចតែមកដាក់ទៅជ្រូចយីធំប៉ុណ្ណេះហើយយោមពាក្យកណាលទូរស័ព្ទប៉ែមយោមតាមមិនញ៉ាំប៉ែមដាក់ទៅមកវិញទាំងអង្គគួយនៅធ្វើអេញឆាន់រួចបែមកឆាន់មលូស្លាតស្រេះបានមហូបមកដល់យោមហាំមកឈ្មោងមានតារោះត្រីនេះប៉ិនពួតជើងនេះត្រីមកពីណានេះត្រីមកពីវៀតណាមឬមកពីណាវិញតាមតាន់ផ្លេកណាត្រីអាចនោះនៅទៅដល់វត្តនឿយខ្លាំងយំព្រឹកមែងក្រោពីព្រឹកមកនេះមិនទៅតែបានឆាន់បាយមុនថ្ងៃត្រង់បន្តិចយំឆាន់ក៏ឆាន់បានច្រើនមកកញ្ចប់ប៉ុណ្េះបានបាយឆាគេឆាបាយឲ្យគេដាក់ធំមកឲ្យគេឆាន់លើរត់លើឡានមកយំក៏លើយល្វើយមិនមានកម្លាំងនេះល្វើយខ្លាំងក៏យកតែប៉ុណ្ណេះទៅចោះរាដាក់បណាសាក៏ដាក់ទុករាញ័យដើមក៏ញ័យទុករាថាអាត្មាយ៉ាងណាក៏ឲ្យបានយ៉ាងចោះខ្លួនឯងបរាញ័យដើមអាត្មាដាក់បណាសាទុកអាត្មាដាក់បណាសាទុកបរាញ័យដើមអាត្មាងឹបក៏ឡើយកើតខ្មោចក៏លោះគួយបានទៅកើតព្រះឥន្ទទេវតាអរគុណព្រះប្រគុណគ្រប់អង្គលោកថេរៈអនុថេរៈលោកសង្ឃអង្គនានដែលនៅតម្រង់ប្រសាវត្តវារក្សាសាសនាព្រះពុទ្ធអង្គឲ្យព្រះប្រគុណអង្គម្ចាស់ឲ្យមានความសុខความចម្រើនក្នុងព្រះធរវិន័យព្រះពុទ្ធអង្គព្រមលំមួមលោកយាតយោមគ្រប់គ្នាមិនថាទីមកពីក្រៅប្រទេសណាក៏ដោយដែលបានតាំងចិត្តមកធ្វើបុណ្យហើយក៏ឲ្យមានអាយុវែងកង្ហែងច្រើនសុខកាយសบายចិត្តក្វៃសកលយៈសកលក្រឲ្យជួបតែសេចក្តីជាសេចក្តីល្អបន្ត្រាប្រអាក្រក់គុំទៅជួបវាអោយយោមទាំងអស់ទាំងឡាយឲ្យមានអាយុវណ្ណៈសុខផលៈបតិផានធនសានសម្បត្តិពិភัฒនមង្គល
สมบูรณ์พูนพลเรียบยศสรรเสริญอาตมาเพียบานชี้แจงสำแดงธรรมโอสมคู่กับกาวเลียสมสมัติประจบวิเศษเทศนาโดยอัมพีลนี้เองเลยงอมสาธุสาธุสาธุติสาขารังเอวเมวะอิโตทินังเปตานังอุปกปติอิชิตังปฏิตังตุมหังคิปเมวะสมิจตุสัพเพปริณตุสังกปาจันโทปนรโสยธามณีโชติรโสยธาสัพพิติโยวิวัจจันตุสัพพโรโควินัสตุมาเตภวัตวันตรายโยสุขีทีขายุโกภวะอภิวาทนสีลิสนิจังวุฒาปจายโนจัตตาโรธรรมาวัฏฐันติอายุวันโนสุขังภะลังสาธุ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 สNamo Tani.